ស្វាគមន៍មកកាន់ការថ្វាយបង្គំនិងស្ដាប់ព្រះបន្ទូលប្រចាំថ្ងៃសូមស្ដាប់ទាំងពិចារណានៅបទគម្ពីរនេះជាមួយគ្នាយូហានជំពូក2ខ13ដល់ខ17ព្រះយេស៊ូវបានដឹកអ្នកលក់ចេញពីព្រះវិហារបុណ្យចម្លងរបស់ជនជាតិយូដាជិតមកដល់ហើយព្រះយេស៊ូវយាងឡើងទៅក្រុងយេរូសាឡិមនៅក្នុងបរិវេណព្រះវិហារព្រះអង្គឃើញអ្នកលក់គោលក់ចៀមលក់ព្រៀបនិងអ្នកអង្គុយដូរប្រាក់ព្រះអង្គយកខ្សែធ្វើរំពាត់ដេញអ្នកទាំងនោះព្រមទាំងចៀមនិងគោរបស់គេចេញពីបរិវេណព្រះវិហារព្រះអង្គបាចប្រាក់អ្នកដូរប្រាក់ចោលហើយផ្កាប់ទុករបស់គេផងព្រះអង្គមានព្រះបន្ទូលទៅអ្នកលក់ព្រៀបថាចូលយករបស់ទាំងអស់នេះចេញទៅកុំយកដំណាក់ព្រះបិតាខ្ញុំធ្វើជាកន្លែងលក់ដូរដូចនេះឡើយពួកសិស្សនឹកឃើញសេចក្តីដែលមានចែងទុកក្នុងគម្ពីរថាមកពីទូលបង្គំស្រឡាញ់ព្រះដំណាក់របស់ព្រះអង្គបានជាគេប្រហារជីវិតទូលបង្គំតើព្រះជាម្ចាស់បានបង្រៀនអ្វីខ្លះដល់លោកអ្នកបងប្អូនតាមរយៈបទគម្ពីរនេះអោព្រះបិតាដែលគង់នៅស្ថានសួគ៌ដ៏ខ្ពស់បំផុតកូនសូមអរព្រះគុណទ្រង់ចំពោះព្រះបន្ទូលនិងសេចក្តីស្រឡាញ់ដែលទ្រង់បានរាប់កូនជាកូនស្ងួនភ្ញីរបស់ទ្រង់អរគុណចំពោះសេចក្តីស្រឡាញ់ដែលទ្រង់បានស្រឡាញ់កូនដល់ម្លេះត្បិតព្រះគម្ពីរបានចែងថាទ្រង់ស្រឡាញ់ព្រះដំណាក់របស់ព្រះបិតាចំណែកឯរូបកាយកូនគ្រប់គ្នាជាព្រះដំណាក់របស់ទ្រង់ទ្រង់ស្រឡាញ់និងការពារកូនកូនគ្រប់គ្នាឲ្យកូនដឹងថារូបកាយនិងវិញ្ញាណកូនវិសេសវិសាលមានសារៈសំខាន់បំផុតកូនសូមថ្វាយរូបកាយនិងព្រលឹងវិញ្ញាណនេះដល់ទ្រង់ក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន